Sơ sài tụi kia đầu tháng này mình làm một bài up này DJI Osmo của OM4 đài này cái chim làm trong crowd này Gimbal xem là phone stabilizer đấy thì mình chắc là tìm up trên mặt trong crowd hếtនេះគឺជារូបរាងនៃ Gimbal របស់យើងហើយនៅកន្លែងនេះគឺគេបង្ហាញពីឧបករណ៍ដែលមាននៅខាងក្នុងឥឡូវខ្ញុំចាប់ផ្ដើមកាត់ថង់ដើម្បីមើលរបស់នៅខាងក្នុងDJI ដែលខ្ញុំទិញគឺជាប្រភេទមកជាមួយនឹងកាតាបដោយសារមួយទៀតគឺវាមានតែថង់ទេហើយក្នុងកាតាបហ្នឹងគឺវាមានឧបករណ៍ច្រើនជាងរបស់ដែលទិញមួយប្រភេទមជ្ឈផ្សេងទៀតអូខេឥឡូវខ្ញុំចាប់ផ្ដើមរូតមើលរបស់នៅក្នុងទីមួយគឺយើងមាន Gimbal ជា stabilizer ហ្នឹងឯងនេះគឺជាខ្សែឆ្លាំងសាកគឺជាជើងទ្រហើយមួយនេះវិញគឺជាខ្សែសម្រាប់ស្ពាយកាតាបហើយនៅខាងក្នុងគឺយើងមាន root ដើម្បីដាក់ឧបករណ៍ផ្នែកផ្សេងៗគ្នាមានប្រដាប់សម្រាប់ attach ជាមួយនឹង phone ទូរស័ព្ទដៃទំពក់សម្រាប់យើងចងខ្សែជាមួយនឹង Gimbal ពេលយើងចង់យួរទៅណាមកណាស្រួលហើយនេះគឺជាឧបករណ៍ទាំងអស់ដែលមាននៅក្នុងហ្នឹងតែឥឡូវខ្ញុំរៀបចំហើយខ្ញុំចាប់ដើមហែកថង់សម្រាប់មើល Gimbal របស់យើងអូខេរូបរាងគឺស្អាតមែនទែនសម្រាប់ខ្ញុំគិតគឺថាវាទម្ងន់ល្មមហើយកន្លែងកាន់ក៏ស្រួលហើយខ្ញុំចាប់ដើមទាញនៅជើងទ្រខាងក្រោមដើម្បីយើងអាចដាក់វាប្រឈប់បាននៅពេលដែលយើងអត់ប្រើអូខេអញ្ចឹងវាមានទម្រង់ជា3ដាក់3ទិសចេះចំណែកទប់លំនឹងបានល្អវាអត់មានដួលទៅណាអញ្ចឹងយើងត្រូវមួលចូលអូខេទៅយើងដាក់ជាមួយនឹង tripod អញ្ចឹងហើយគឺជាប់ហើយអ្នកទាំងអស់ដូចឃើញនឹងអញ្ចឹងហើយមួយនេះវិញគឺជា clip ដូចយើងដាក់ជាមួយនឹងទូរស័ព្ទដៃនៅពេលដែលយើងអាសាប្រើទូរស័ព្ទដៃជាមួយនឹង Gimbal អញ្ចឹងយើងបើចាំតម្លើងវាច្រើនដងយើងគ្រាន់តែបិទ sticker ហ្នឹងជាប់ជាមួយនឹងទូរស័ព្ទផ្នែកខាងខ្នងទៅគឺយើងអាចប្រើវាក្រោយមកយើងគ្រាន់តែដាក់វាឲ្យជាប់ជាមួយនឹង Gimbal ដូចទីទៀតខ្ញុំនឹងបង្ហាញពីរបៀបដាក់គេអ្នកមកគ្រាន់តែដាក់ចូលទៅគឺជាប់ជាមួយនឹង Gimbal ហ្នឹងគឺស្រួលដោះចេញនិងដាក់ចូលគឺស្រួលមែនតើអញ្ចឹងយើងបើចាំ set up ចំណាយពេល set up ច្រើនដងនេះគឺជាខ្សែសម្រាប់ឆ្លាំងសាកជាប្រភេទ Type C ហើយភ្ជាប់ជាមួយនឹង USB ប្រភេទ USB port ហើយខ្ញុំនេះគឺខ្ញុំចាប់ដើមសាកនេះគឺកន្លែងយើងសាកថ្មភ្ជាប់ជាមួយនឹង USB ប្រភេទ Type C ពេលយើងបញ្ចូលថ្មគឺវានឹងលោតភ្លើងនេះគឺជា weight សម្រាប់យើងដាក់នៅពេលដែលយើងភ្ជាប់ជាមួយនឹងទូរស័ព្ទដៃយើងពេលខ្លះយើងមានដាក់ lens ឬក៏ filter ឬក៏ microphone អីចឹងទៅវាអាចធ្ងន់ចឹងទេយើងត្រូវមានទម្ងន់កូនទម្ងន់ហ្នឹងដើម្បីជួយទប់ទម្ងន់ឲ្យវាមានលំនឹងហើយនៅពេលដែលយើងដាក់គឺយើងប្រើដោតមូលចូលកន្លែងហ្នឹងហើយយើងអាចរើសបានមិនចាំបាច់ដាក់ទាំងពីរចឹងក៏បានដែរយើងអាចរើសបានដាក់តែមួយក៏បានអាស្រ័យនឹងទម្ងន់ឥឡូវយើងសាកប្រើជាមួយនឹងសាកដាក់ខ្សែទៅជាមួយនឹងកាតាបហើយកន្លែងទំពក់ហ្នឹងគឺជាដែកទាំងអស់មិនមែនជ័រទេគឺដែករួចហើយនេះគឺជា manual instruction នេះគឺផ្ទាំងសម្រាប់ជើងបិទនៅខាងក្រោយនៅពេលដែលយើងភ្ជាប់ជាមួយនឹងទូរស័ព្ទដៃជាមួយនឹងប្រដាប់ដែលយើងបង្ហាញមុនហ្នឹងណាយើងអាសាប្រើហ្នឹងគឺយើងដាក់អាហ្នឹងដើម្បីទប់ឲ្យវាបិទទៅចំកណ្ដាលហើយរបស់ផ្សេងទៀតគឺជាការណែនាំមានច្រើនភាសាអញ្ចឹងទៅជាធម្មតាយើងអត់សូវមើលតែគាត់ថាខ្ញុំមើលដើម្បីគីឡូម៉ែត្រអីពិសេសអញ្ចឹងឥឡូវខ្ញុំចាប់ដើមប្រើ QR code ដើម្បី scan កម្មវិធី
នៅកម្មវិធីគឺ DJI Mimo ឥឡូវខ្ញុំកំពុង set up ដោយសារទូរស័ព្ទខ្ញុំវាពេញ space អញ្ចឹងហើយខ្ញុំចាប់ដើមលុបឯកសារខ្លះខ្ញុំចាប់ដើម download ម្ដងទៀតពេញហើយយើង set up វាការណែនាំអ្នកទាំងគ្នាអត់ចាំបាច់បារម្ភទេបើចាំអាន instruction ក៏យើងអាច set up វាបានដែរស្រួលមែនតើចំពោះការ set up នៅ Gimbal OM4 នេះគឺខ្ញុំពេញចិត្តខ្លាំងជាងការដែលរំពឹងទុកចឹងយើងចាំវាបន្តិចយើងមើលការណែនាំអូខេឥឡូវយើងចាប់ដើមតេស្តហើយនេះហើយខ្ញុំឃើញកាមេរ៉ាខ្ញុំចាប់អត់សូវបានដោយសារខ្ញុំបានតម្រង់ឲ្យត្រូវដល់ខ្ញុំកំពុងតែសេរីហើយឥឡូវកំពុងហាត់រៀនប្រើរបៀបប្រើអូខេខ្ញុំនឹងធ្វើវីដេអូដែល live ផ្សេងទៀតនៃរបៀបប្រើប្រាស់នៅ Gimbal មួយនេះនឹងប្រើដោយរបៀបណាហើយនឹង review ដែរឥឡូវនេះគ្រាន់តែជាវីដេអូ unboxing ដូច្នេះខ្ញុំគ្រាន់តែ highlight ខ្លីៗពីឧបករណ៍នេះអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយសូមជួយ like និង subscribe ទៅកាន់ YouTube channel មួយនេះហើយនឹងវីដេអូផ្សេងៗទៀតដែរជួបគ្នាក្នុងវីដេអូក្រោយបាយបាយ